អកយើងហូបក្នុងបនទុកជួលតែសុខស្រួលទោះមិនសូវមានប្រាក់កាំងដួងចិត្តទាំងពីរសច្ចាស្មោះគ្នាដល់ចាស់មិនប្រែមិនផ្លាំងលុះត្រាអស់ខ្យល់ដងហើមអូនមានភ័ព្វប្រឡងជាប់ជាតារាស្បែកភ្លឺថ្លាមានការងារមួយថ្កុំថ្កើងបងត្រឹមសន្តិសុខជួបមុខមិនហ៊ានល្អកល្អើនព្រោះខ្លាចគេឃើញមហាជនមានការសង្ស័យរូបសំរស់របស់មនុស្សឡើងតាមដុល្លារសេចក្តីស្នេហាប្រជាបន្ទងនិស័យដូចជារឿងយើងពេលនេះគួរបន្ទងលើអ្វីបន្ទងលើបងជំរុញស្រីចូលប្រឡង អត់អីទេអូនឱកាសមានច្រើនទៀត ខ្ញុំជាប់ហើយខ្ញុំមានការងារធ្វើហើយ និយាយមែននិយាយលេង និយាយមែននិយាយមែន អូយចេះស៊ីអារម្មណ៍ទៀត ខ្ញុំមានការងារធ្វើហើយ យេ ជំរុញស្រីចូលប្រឡងកាយលើមេឃគេស្រែកថាពីបាក់ចាប់ បងចាំបាច់ខ្ញុំហៅមើលធ្វើការចាំតែគេហៅ រះលើដីស្រាប់ខ្ញុំបែរជាចាប់មិនបានឬមកពីមាសពេជ្រ សិល្បៈបែបនេះយូរទេការចូលដំបូងដូចមិនចឹងទេ ឡានឲ្យស្រស់ភូមិផានលេចក្លិនប្រហុកបន្ទុំជួល នេះនេះមកហូបដែរឯងចូលចិត្តហ្នឹងហើយអូខេឲ្យបងទៅវិញ រូបសំរស់របស់មនុស្សឡើងតាមដុល្លារសេចក្តីស្នេហាប្រជាបន្ទងនិស័យដូចជារឿងយើងពេលនេះ មកញ៉ាំបាយ គួរបន្ទងលើអ្វី អត់ញ៉ាំទេខ្ជិលញ៉ាំញ៉ាំតែប្រហុករាល់ថ្ងៃបំផ្លាញសុខភាពណាមួយស្អែកត្រូវទៅតេស្តសម្លេងផង កាយលើមេឃគេស្រែកថាពីបាក់ចាប់តារារះលើដីស្រាប់ខ្ញុំបែរជាចាប់មិនបានឬមកពីមាសពេជ្រលុយកាំងផ្ទះវីឡាឡានឲ្យស្រស់ភូមិផានលេចក្លិនប្រហុកបន្ទុំជួល បងមុនអូនអរគុណចំពោះរឿងកន្លងមកដែលបងបានជួយអូនតែជីវិតរបស់អូនមិនអាចរស់ក្រោមផ្ទះបែបនេះទេធ្វើម៉េចបាននិស័យយើងមានត្រឹមតែប៉ុណ្្នឹង បងដឹង អោហ្នឹងមកប្រចាំបងបង ជូនពរអូនមានជីវិតជោគជ័យ ព្រោះបង មានត្រឹមតែប្រហុកផ្អកប៉ុណ្ណោះ ហាអ្នកនាងមករកពីណាគេ ខ្ញុំមករកម្ចាស់ផ្ទះពូ ខ្ញុំនឹងឯងម្ចាស់ផ្ទះ ពូហ្នឹងហ៎ម្ចាស់ផ្ទះ បាទខ្ញុំនឹងឯងម្ចាស់ផ្ទះ ចោបងប្រុសគាត់នៅផ្ទះហ្នឹងហ៎ អូអាអូនមួយនឹងជួយតែខ្ញុំតាឥឡូវហ្នឹងគាត់ឈប់ជួលហ្នឹងហើយ ជួលផ្ទះហ្នឹង បាទ ជួលផ្ទះ សំរុះរបស់មនុស្សឡើងតាមដុល្លារសេចក្តីស្នេហាប្រជាបន្ទងនិស័យដូចជារឿងយើងពេលនេះគួរបន្ទងលើអ្វីបន្ទងលើបងជុំរុញស្រីជុំប្រង កាយលើមេឃគេស្រែកថាពីបាក់ចាប់តារារះលើដីស្រាប់ខ្ញុំបែរជាចាប់មិនបាន នេះគឺជាបងផ្អកជាអ្វីដែលបងមាន លុយកាំងផ្ទះវីឡា អូនយកវាទៅបងធ្វើបានតែប៉ុណ្្នឹង លេចក្លិន មើលថែខ្លួនឯងបានល្អផងណា ជួ គឺអត់ តែនេះវាមិនស័ក្តិសមនឹងអូនទេ